ក្រឡាប់រថយន្តតាកូម៉ាបណ្ដាលឲ្យមនុស្សដប់នាក់រងរបួសធ្ងន់ស្រាលរថយន្តមួយគ្រឿងបោះពួយយ៉ាងលឿនរេចង្កូតបុកបង្គោលភ្លើងក្រឡាប់អូសជាច្រើនម៉ែត្របណ្ដាលឲ្យរងរបួសមនុស្សជាច្រើននាក់ហេតុការណ៍គ្រោះថ្នាក់ចរាចរណ៍នេះកើតឡើងនៅវេលាម៉ោង 8:00 យប់ថ្ងៃទី 26 ខែមករាឆ្នាំ 2022 តាមប្រភពព័ត៌មានពីបងប្អូនប្រជាពលរដ្ឋនៅកន្លែងកើតហេតុបានឲ្យដឹងថាមុនពេលកើតហេតុគេបានឃើញរថយន្តម៉ាកតូយូតាតាកូម៉ាពាក់ស្លាកលេខភ្នំពេញ PRY 4321បើកបរទិសដៅពីឆ្នេររៀមសំដៅមករង្វង់មូលព្រះថោងខណៈពេលមកដល់កន្លែងកើតហេតុរថយន្តបានបើកឆ្លងស្ពានមានល្បឿនលឿនបានរេចង្កូតឡើងខឿនទ្រង់ផ្លូវជ្រុលទៅបុកជាមួយនឹងបង្គោលភ្លើងបំភ្លឺផ្លូវបណ្ដាលឲ្យដាច់កង់ខាងស្ដាំក្រឡាប់អូសជិត 100ម៉ែត្របណ្
ចំណែករថយន្តត្រូវបានសមត្ថកិច្ចស្រុកព្រៃនប់ស្ទូយកទៅរក្សាទុកជាបណ្ដោះអាសន្នសូមអរគុណចំពោះការគាំទ្រត្រយង Big News Thank you.